បាទសួស្តីនិងសូមជម្រាបសួរលោកអ្នកកញ្ញាជាទីមេត្រីខ្ញុំបាទយុទ្ធឈៀងក្នុងក្រុមការងាររបស់វិទ្យុអូស្ត្រាលីពីទីក្រុងម៉ាល់ប៊នសូមគោរពស្វាគមន៍លោកស្រីនាងកញ្ញាសាជាថ្មីទៀតនៅក្នុងកម្មវិធីផ្សាយនៅថ្ងៃប្រហោះទី13ខែកុម្ភៈឆ្នាំ2014ការផ្សាយមួយម៉ោងនៅថ្ងៃនេះមានមេតិការដូចតទៅបន្ទាប់ពីព័ត៌មានប្រចាំថ្ងៃដែលខ្ញុំយុទ្ធឈៀងនិងអ្នកស្រីប៊ុនលវិសិដានាំមកជូនគឺអ្នកនាងយ៉ាំវិមឡានិងនាំមកជូននាទីព្រឹត្តិការណ៍បច្ចុប្បន្នហើយលោកខុនអាឡិចរៀបចំសម្រាប់នាទីសន្ទនាមតិនៅថ្ងៃនេះបាទនាទីព្រឹត្តិការណ៍បច្ចុប្បន្នតើមានរបាយការណ៍អ្វីខ្លះសម្រាប់លោកអ្នកនាងយ៉ាំវិមឡាចាអរគុណលោកយុទ្ធឈៀងសូមជម្រាបសួរប្រិមិត្តរបាយការណ៍ព្រឹត្តិការណ៍បច្ចុប្បន្នថ្ងៃនេះមានដូចជាស្ថានទូតអូស្ត្រាលីប្រកាសរើនិស្សិតអាហារូបករណ៍ឆ្នាំ2015អញ្ញាធោខេតក្រចេះអំពាវនាវដល់ប្រជាពលរដ្ឋឲ្យបង្កើនការយល់ដឹងអំពីករណីជំងឺផ្ដាសាយបក្សី H5N1 និងការផ្សព្វផ្សាយសៀវភៅដើម្បីអភិរក្សផលិតផលផ្ដៅនៅតំបន់មេគង្គចា។បាទកម្មវិធីសន្ទនាមតិលោកខុនលិចរៀបចំថ្ងៃនេះលោកនឹងជម្រាបជូនអំពីប្រធានបទ។បាទសូមអរគុណជម្រាបសួរប្រិមិត្តនៅថ្ងៃនេះយើងមានជូនជាបន្តនៅបទសម្ភាសជាសម្លេងដ៏កម្រមួយជាមួយនឹងក្រុមវាយលុកអ៊ីនធឺណិតហៅខ្លួនឯងថា Anonymous Cambodia ដែលជាភាគបញ្ចប់បាទប្រិមិត្តបានស្ដាប់ភាគទី1និងភាគទី2ហើយនៅថ្ងៃនេះយើងនឹងមានជូននៅភាគទី3ហើយក្នុងនោះមានសំណួរជាច្រើនដែលបានសួរទៅតំណាងក្រុមនេះក្នុងនោះមានឧទាហរណ៍ដូចជាថាតើក្រុមនេះនឹងមានទំនាក់ទំនងយ៉ាងណាទៅនឹងក្រុមទំលាយរឿងសម្ងាត់រដ្ឋាភិបាលជុំវិញពិភពលោកតាម website ដែលហៅថា WikiLeaks ហើយក្រុមនេះមានទំនាក់ទំនងដែរឬទេទៅនឹងគណៈបកប្រឆាំងនៅក្នុងប្រទេសកម្ពុជាឬក៏គ្មានទំនាក់ទំនងអ្វីសោះបាទក្រៅពីនេះយើងមានសំណួរផ្សេងផ្សេងទៀតសង្ឃឹមថាប្រិយមិត្តនឹងតាមដានស្ដាប់បទសម្ភាសន៍នៅថ្ងៃនេះជាមួយកម្មវិធីរបស់យើងខ្ញុំបាទអសមគុណដើម្បីជាកិច្ចចាប់ផ្ដើមសូមលោកនាងតាមដានស្ដាប់ព័ត៌មានប្រចាំថ្ងៃជាមួយនឹងការសិក្សាភាសាអង់គ្លេសសូមជូនមេត្តាការនៃព័ត៌មានក្រុមយុវជនច្រើនរយនាក់មកពីអង្គការចំនួន6បានប្រមូលញត្តិដើម្បីសុំការផ្លាស់ប្ដូរបោះឆ្នោតឃុំសង្កាត់ឲ្យទៅជាការបោះឆ្នោតសកលហើយនឹងឲ្យមានបេក្ខជនយុវជនកាន់តែច្រើនសាលាក្រុងភ្នំពេញនិយាយអំពីភាពជោគជ័យក្នុងការសាកល្បងរថយន្តក្រុងនៅក្នុងក្រុងភ្នំពេញហើយកម្ពុជាឥឡូវនេះមានឧត្តមសេនីយ៍ផ្កាយ4ចំនួន29នាក់ទៀតបាទតទៅនេះសូមជូនព័ត៌មានពិស្ដាអ្នកស្រីប៊ុនលវិសដាជម្រាបជូននូវព័ត៌មានដំបូងគេយុវជនស្ម័គ្រចិត្តសរុបចំនួន7600នាក់របស់អង្គការនិងសមាគមយុវជន6កំពុងតែប្រមូលញត្តិដើម្បីជំរុញឲ្យមានបេក្ខភាពយុវជនស្ថិតក្នុងលេខរៀងអធិភាពសម្រាប់ការជ្រើសរើសក្រុមប្រឹក្សាថ្នាក់ជាតិឆ្នាំ2014និងជំរុញឲ្យមានការផ្លាស់ប្ដូរទៅជាការបោះឆ្នោតសកលយុវជនចំនួន570នាក់ពីប្រឹក្សាយុវជនកម្ពុជាសមាគមយុវជនខ្មែរមជ្ឈមណ្ឌលប្រជាពលរដ្ឋខ្មែរដើម្បីអភិវឌ្ឍនិងសន្តិភាពវិជាស្ថានសម្រាប់ការអភិវឌ្ឍជាតិសម្ព័ន្ធភាពដើម្បីសុចរិតភាពនិងគណនេយ្យភាពសង្គមព្រមទាំងអង្គការយុវជននិងការអភិវឌ្ឍសង្គមបានដើរប្រមូលញត្តិដោយចាប់ផ្ដើមតាំងពីថ្ងៃទី9រហូតដល់ថ្ងៃទី13ខែកុម្ភៈនៅក្នុងខេត្តចំនួន12លោកយ៉ងកំឯងជាប្រធាននៃមជ្ឈមណ្ឌលប្រជាពលរដ្ឋខ្មែរដើម្បីអភិវឌ្ឍនិងសន្តិភាពមានប្រសាសន៍ថាយុវជនមានចំណេះដឹងថ្មីៗសម្រាប់ចូលរួមចំណែកក្នុងការដឹកនាំនៅតាមមូលដ្ឋានខណៈពេលដែលសមាហរណកម្មអាស៊ាននឹងចូលមកដល់នៅក្នុងពេលឆាប់ៗនេះការដែលយើងធ្វើញត្តិនេះគឺទី1គឺដើម្បីឲ្យក្រុមប្រឹក្សាថ្នាក់ក្រុមជាតិនេះដាក់យុវជនបានច្រើននៅក្នុងក្រមសាធារណៈក្រមជាតិនេះបាទថ្មីហើយទាំងទី2យើងចង់ឲ្យមានការបោះឆ្នោតអាណត្តិក្រោយៗទៀតហ្នឹងគឺឲ្យមានការបោះឆ្នោតហ្នឹងកុំអសកលបាទការបោះឆ្នោតអសកលនេះគឺជាវាធ្វើឲ្យអ្នកជាប់ឆ្នោតហ្នឹងមិនសូវមានការទទួលខុសត្រូវចំពោះម្ចាស់ឆ្នោតមកនេះហើយម្យ៉ាងវិញទៀតមានតែអង្គបោះឆ្នោតមានតែក្រមប្រសាឃុំសកាត់អំបញ្ញមិញជាប្រសាសន៍របស់លោកយ៉ងកំឯងជាប្រធាននៃមជ្ឈមណ្ឌលពលរដ្ឋខ្មែរដើម្បីការអភិវឌ្ឍនិងសន្តិភាពហើយជាបន្តលោកនាងជាទីមេត្រីមន្ត្រីសាលារដ្ឋាភិបាលភ្នំពេញអះអាងថាការដាក់ឲ្យដំណើរការសាកល្បងរថយន្តក្រុងក្នុងរាជធានីដើម្បីកាត់បន្ថយការកកស្ទះនិងគ្រោះថ្នាក់ចរាចរណ៍នោះកាលពីថ្ងៃទី5ខែកុម្ភៈទទួលបានជោគជ័យដោយប្រជាពលរដ្ឋច្រើនកុះកោបានមកទទួលសេវានេះលោកឡុងដឺម៉ងមន្ត្រីនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញមានប្រសាសន៍នៅថ្ងៃនេះថាក្នុងមួយថ្ងៃមានប្រជាពលរដ្ឋជិត2000នាក់បានប្រើប្រាស់រថយន្តក្រុងចំនួនមធ្យោបាយផ្សេងៗឬមធ្យោបាយផ្ទាល់ខ្លួនលោកបន្តថាការដាក់សាកល្បងរថយន្តក្រុងរបស់រាជធានីភ្នំពេញនេះគឺដើម្បីកាត់បន្ថយការកកស្ទះចរាចរណ៍និងគ្រោះថ្នាក់ចរាចរណ៍ក្នុងក្រុងភ្នំពេញ
ក្នុងនាមជាអាជ្ញាធរគឺថាសូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់មេការចូលរួមសហការធ្វើឲ្យគម្រោងនៃការសាកល្បងដាក់ប្រើប្រាស់រថយន្តក្រុងដឹកអ្នកដំណើរក្នុងក្រុងនេះគឺថាឲ្យបានទទួលបានជោគជ័យពីព្រោះយើងអនុវត្តរយៈពេល4សប្តាហ៍ប៉ុន្តែទិន្នន័យអនុសាសន៍ក៏ដូចជាលទ្ធផលដែលបានទទួលបានពីការសាកល្បងនេះយើងនឹងយកទៅពិចារណាដើម្បីត្រៀមដាក់ដំណើរការជាចិនត្រៃគួរមើលផងដែរថាលោកប៉ាសុជាតិវងអភិបាលរាជធានីភ្នំពេញបានឲ្យដឹងក្នុងពិធីសម្ពោធរថយន្តក្រុងក្នុងជំហានសាកល្បងសេវានេះមានរយៈពេល1ខែគឺចាប់ពីថ្ងៃទី5ខែកុម្ភៈដល់ថ្ងៃទី4មីនាឆ្នាំ2014លោកថាមានរថយន្ត10គ្រឿងនិងមានចំណតសម្រាប់ទទួលភ្ញៀវចំនួន36កន្លែងនៅតាមផ្លូវព្រះមនីវងតម្លៃសម្ពោធរថយន្តក្រុងសម្រាប់មនុស្សម្នាក់ក្នុងមួយម្នាក់ថ្លៃ1500រៀលរថយន្តក្រុងសាកល្បងនេះត្រូវធ្វើដំណើរទៅមកតាមបណ្ដោយផ្លូវព្រះមនីវងចាប់ពីរង្វង់មូលស្តាតចាស់ស្គាល់ស្ពានជ្រោយចង្វារហូតដល់គល់ស្ពានមនីវងឬផ្សារច្បារអំពៅដោយចេញដំណើរចាប់ពីម៉ោង 5:30 នាទីព្រឹករហូតដល់ម៉ោង 8:30 នាទីយប់សម្រាប់ប្រជាពលរដ្ឋរស់នៅក្នុងរាជធានីភ្នំពេញដែលបានមកទទួលសេវារថយន្តក្រុងនៅព្រឹកនេះបានសាទរដូចគ្នាចំពោះការសាកល្បងដែលបានបង្កើតឲ្យមានសេវាដឹកជញ្ជូនមានតម្លៃទាបហើយនឹងស្នើឲ្យពង្រីកបានច្រើនថែមទៀតនៅថ្ងៃអនាគតនៅប្រទេសកម្ពុជាដដែលមន្ត្រីជាន់ខ្ពស់ការពារជាតិកម្ពុជាបានថ្លែងអះអាងនៅថ្ងៃប្រហ័សនេះថាកងទ័ពកម្ពុជាមាននាយឧត្តមសេនីយ៍ផ្កាយ4ចំនួន29រូបទៀតចាប់ពីពេលនេះតទៅលោកនាយឧត្តមសេនីយ៍ផ្កាយ4ទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិបានថ្លែងនៅក្នុងពិធីបំពាក់ស័កនីតិស្តីការក្រសួងការពារជាតិហើយការបំពាក់នេះធ្វើឡើងតាមការប្រោសប្រទានពីព្រះមហាក្សត្រកម្ពុជាតាមសំណើនាយរដ្ឋមន្ត្រីជូនចំពោះមន្ត្រីជាន់ខ្ពស់យោធាដែលមានស្នាដៃចំពោះប្រទេសជាតិយ៉ាងណាក៏ដោយលោកទាបាញ់ស្នើឲ្យនាយឧត្តមសេនីយ៍ទាំងនោះយកចិត្តទុកដាក់ដល់ការបម្រើជាតិមាតុភូមិជាបន្តទៀតផងដែរប្រទេសកម្ពុជាដែលកន្លងមកធ្លាប់មានឧត្តមសេនីយ៍ផ្កាយ4ចំនួន29រូបទៅហើយនោះហើយការដំឡើងនេះនឹងធ្វើឲ្យប្រទេសកម្ពុជាមាននាយឧត្តមសេនីយ៍រហូតដល់ទៅ58នាក់ជុំវិញការដំឡើងបុណ្យស័ក្តិនេះវិទ្យុសាលីមិនអាចទំនាក់ទំនងសុំការអធិប្បាយពីមន្ត្រីគណៈបកប្រឆាំងបាននោះទេខណៈដែលអ្នកវិភាគឯករាជ្យមានដូចជាលោកកែមលីក៏មិនអាចទំនាក់ទំនងបានផងដែរលោកនាយកទីមេត្រីប្រធានាធិបតីនៃសហរដ្ឋអាមេរិកលោកបារ៉ាអូបាម៉ានឹងធ្វើទស្សនកិច្ចទៅកាន់ប្រទេសជប៉ុនម៉ាឡេស៊ីហ្វីលីពីននិងកូរ៉េខាងត្បូងនៅដើមខែមេសានេះការធ្វើដំណើរទស្សនកិច្ចនៅប្រទេសម៉ាឡេស៊ីនិងហ្វីលីពីននៅពេលខាងមុខនេះគឺលោកមានចេតនាដើម្បីប៉ះពៅនៅការខកខានដែលមិនបានធ្វើទស្សនកិច្ចរបស់លោកតាមការគ្រោងទុកកាលពីខែតុលាឆ្នាំមុននោះដោយសារតែនៅគ្រានោះក្រុងវ៉ាស៊ីនតោនបានជួបនឹងបញ្ហានយោបាយផ្ទៃក្នុងមានការរំពឹងថាលោកបារ៉ាអូបាម៉ានឹងជំរុញការចរចាលើកិច្ចព្រមព្រៀងកម្មសេរីក្នុងសម្ព័ន្ធពាណិជ្ជកម្មភាពជាដៃគូជាមួយប្រជាជាតិក្នុងតំបន់ប៉ាស៊ីហ្វិកដែលក្នុងនោះមានប្រទេសពាក់ព័ន្ធចំនួន12នៅក្នុងដំណើរឆ្ពោះទៅកាន់តំបន់អាស៊ីលើកនេះលោកអូបាម៉ានឹងទៅប្រទេសចិននឹងមិនទៅប្រទេសចិននោះទេប៉ុន្តែមានការរំពឹងផងដែរថាលោកនឹងវិលត្រឡប់មកកាន់តំបន់អាស៊ីវិញម្ដងទៀតនៅចុងឆ្នាំនេះដើម្បីចូលរួមក្នុងអង្គប្រជុំកំពូលប្រចាំតំបន់មួយចំនួនដែលនឹងរៀបចំឡើងនៅក្នុងប្រទេសអូស្ត្រាលីក្រុងប៉េកាំងប្រទេសចិននិងប្រទេសមីយ៉ាន់ម៉ានៅក្នុងប្រទេសឥណ្ឌូនេស៊ីអ្នកវិទ្យាសាស្ត្របានធ្វើការសាកល្បងជាលើកដំបូងក្នុងការចាក់វ៉ាក់សាំងទៅលើសត្វមូសដែលចម្លងជំងឺគ្រុនឈាមដើម្បីទប់ទល់នឹងការរីករាលដាលនៃជំងឺគ្រុនឈាមក្រោយពីមានការសាកល្បងគួរឲ្យមានសង្ឃឹមនៅក្នុងប្រទេសអូស្ត្រាលីនិងប្រទេសវៀតណាមមកនោះកម្មវិធីស្រាវជ្រាវដើម្បីជំងឺគ្រុនឈាមឥឡូវនេះកំពុងដំណើរការសាកល្បងនៅក្នុងក្រុងយូកាការ្តានៃប្រទេសឥណ្ឌូនេស៊ីបតាមការពន្យល់របស់ប្រធាននៃកម្មវិធីនេះគឺលោកសាស្ត្រាចារ្យ Scott O'Neil គឺនៅក្នុងខ្លួនរបស់សត្វល្អិតជាច្រើនមានបាក់តេរីពីធម្មជាតិម្យ៉ាងដែលគេស្គាល់វាប៉ុន្តែมันមាននៅក្នុងសត្វមូសដែលចម្លងគ្រុនឈាមនោះទេលោកបន្តថាការបញ្ចូលបាក់តេរីនេះទៅក្នុងសត្វមូសប្រភេទនេះវានឹងបង្អាក់សមត្ថភាពរីកធំធាត់របស់ virus គ្រុនឈាមមិនឲ្យចម្លងទៅមនុស្សបានឡើយនៅក្នុងក្រុងបាងកកខណៈដែលបញ្ហានយោបាយនៅតែបន្តជាប់គាំងនោះតុលាការធម្មនុញ្ញថៃបានសម្រេចក្តីដែលធ្វើឲ្យអ្នកធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលមានព្រៀបនេះគឺជាទិដ្ឋភាពឈ្នះចាញ់សម្រាប់រដ្ឋាភិបាលថៃតុលាការធម្មនុញ្ញថៃបដិសេធទាមទារ
របស់គណៈបកប្រឆាំងដែលសុំឲ្យចាត់ទុកលទ្ធផលការបោះឆ្នោតពេលថ្មីៗនេះជាមោឃៈប៉ុន្តែក្នុងពេលជាមួយគ្នានេះតុលាការក៏បានទាត់ចោលនៅការតវ៉ាពីភាគីរដ្ឋាភិបាលដែលថាការធ្វើបាតកម្មរបស់គណៈបកប្រឆាំងគឺជាការខុសច្បាប់ដោយតុលាការវិនិច្ឆ័យថារដ្ឋធម្មនុញ្ញធានានៅសិទ្ធិធ្វើបាតកម្មនៅតាមដងផ្លូវនានាក្នុងកណ្ដាលក្រុងបាងកកឥឡូវនេះគឺពោពេញទៅដោយបាតកោដែលបានប្រមូលផ្ដុំជួបជុំគ្នាអស់រយៈពេលជាង5សប្ដាហ៍មកហើយការបោះឆ្នោតសាជាថ្មីសម្រាប់អ្នកបោះឆ្នោតដែលបានរងការរំខានដោយវងបាតកោកាលពីដើមខែកុម្ភៈនេះនឹងប្រព្រឹត្តទៅនៅក្នុងខែមេសាខាងមុខបរិះម្នាក់នៅក្នុងរដ្ឋ New South Wales ប្រទេសអូស្ត្រាលីរងការផាកពិន័យជាទឹកប្រាក់សរុប 18,000 ដុល្លារពីការព្យាបាទជីវិតត្រីឆ្លាមមួយក្បាលដែលរត់ការពារដោយសារថាប្រភេទត្រីនេះជិតផុតពូជតុលាការមួយនៅក្នុងក្រុងវ៉ូឡុងកុងទើបតែបានបញ្ចប់ការជំរះក្តីលើករណីរបស់បារោះឈ្មោះ Justin Adam Clark អាយុ40ឆ្នាំដែលបានប្រព្រឹត្តបទល្មើសច្បាប់ជលផលក្នុងឆ្នាំ2012តុលាការបានឲ្យដឹងថាជនជាប់ចោទបានបើកកណូតដេញគៀងឆ្លាមមួយក្បាលឲ្យចូលទៅចំណុចទឹករាក់ហើយប្រើដំបងដែកសំពងឆ្លាមនោះរហូតដល់ងាប់ក្រោយពីបានបើកទូកដេញបុកសត្វនោះអស់ចិត្តចៅក្រមបានផាកពិន័យលោកខ្លាកជាប្រាក់ 8,000 ដុល្លារនិងជាង 10,000 ដុល្លារទៀតសម្រាប់ការចំណាយក្នុងការកសាងសំណុំរឿងច្បាប់លោកនាយកទីមេត្រីជាបន្តក្នុងព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអូស្ត្រាលីក្មេងប្រុសអាយុ11ឆ្នាំម្នាក់នៅជាយក្រុងម៉ាល់ប៊នបានស្លាប់ដោយសារសកម្មភាពយ៉ាងព្រៃផ្សៃពីឪពុកបង្កើតកាលពីយប់មិញនៅឯទីធ្លាលេងកីឡារបស់សហគមន៍មួយកន្លែងនៅកន្លែងកើតហេតុឪពុកអាយុ54ឆ្នាំនោះបានប្រើប្រាស់កាំបិតគម្រាមកំហែងដល់បុគ្គលិកពេទ្យសង្គ្រោះដែលក្រោយមកប៉ូលីសបានព្យាយាមបង្ក្រាបបុរសនោះអស់ពីសមត្ថភាពរហូតដល់ឈានទៅរកការប្រើប្រាស់កំភ្លើងជាជំរើសចុងក្រោយដោយបាញ់ចំដើមទ្រូងរបស់បុរសនោះក្រោយមកបុរសនេះបានស្លាប់នៅឯមន្ទីរពេទ្យម្ដាយបង្កើតរបស់កូនជនរងគ្រោះបានលែងលះគ្នាពីឪពុកនោះហើយបានឃើញអ្វីៗទាំងអស់ដែលបានកើតឡើងព័ត៌មានមិនបានឲ្យដឹងលម្អិតទេអំពីមូលហេតុដែលនាំឲ្យមានឃាតកម្មបែបនេះហើយសមត្ថកិច្ចកំពុងតែអនុវត្តការងារផ្លូវច្បាប់ជាបន្តក្នុងករណីនេះហើយគួររំលឹកផងដែរថានៅក្នុងរយៈកាលកន្លងមកនៅក្នុងប្រទេសអូស្ត្រាលីមានករណីជាច្រើនដែលមានការផ្សព្វផ្សាយតាមព័ត៌មានពាក់ព័ន្ធនឹងឃាតកម្មទៅលើកុមារពីសំណាក់ឪពុកបង្កើតដែលភាគច្រើនបានលែងលះគ្នាជាមួយម្ដាយស្របពេលដែលរដ្ឋាភិបាលអូស្ត្រាលីកំពុងតែពិចារណាលើមធ្យោបាយផ្តល់ជំនួយថវិកាដល់គ្រួសារកសិករដែលរងផលប៉ះពាល់ខ្លាំងពីភាពរាំងស្ងួតនោះក៏មានការអំពាវនាវផងដែរឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ដល់សេចក្តីត្រូវការផ្នែកសុខភាពផ្លូវចិត្តលោក Derek Tolfield ដែលជាអ្នកដឹកនាំកម្មវិធីផ្តល់ប្រឹក្សាតាមទូរស័ព្ទសម្រាប់អ្នកប៉ុនប៉ងធ្វើអត្តឃាតនៅក្នុងតំបន់ Darling Down នៅភាគនិរតីនៃរដ្ឋ Queensland និយាយឲ្យដឹងថាលោកដឹងថាមានករណីធ្វើអត្តឃាតទាក់ទងនឹងបញ្ហាភាពរាំងស្ងួតបច្ចុប្បន្ននេះលោកបន្តថាការគ្មានភ្លៀងអស់រយៈពេល2រដូវមកហើយនោះបានធ្វើឲ្យកសិករមានទុក្ខលំបាកខ្លាំងខាងផ្នែកថវិកាបាទប្រិមិត្តអាចបើកស្ដាប់ព័ត៌មានប្រចាំថ្ងៃឡើងវិញបាននៅលើ website របស់ Radio Australia ក្រោយពីការផ្សាយព្រមទាំងការស្ដាប់នៅសំឡេងមួយម៉ោងនៃការផ្សាយនៅថ្ងៃនេះនៅលើ Facebook ក៏ដូចជា website ផងដែរបាទនៅចុងបញ្ចប់នៃព័ត៌មានប្រចាំថ្ងៃលោកលានកញ្ញាយើងខ្ញុំនាំមកជូននៅការសិក្សាភាសាអង់គ្លេសថ្ងៃនេះពិនិត្យមើលនៅពាក្យ2ដែលមានន័យស្រដៀងគ្នាគឺ thrown out និង rejected បាទខ្ញុំបាទសូមប្រកបជូនពាក្យទាំងនោះ to throw out ជាកិរិយាសព្ទដើមគឺ T H R O W ហើយនឹង outOUT ក៏ប៉ុន្តែប្រើក្នុងនៃកិរិយាសព្ទដែលបានកន្លងផុតទៅគេប្រើ thrown time n មួយទៀតអញ្ចឹងខ្ញុំបាទប្រកបជួនម្ដងទៀត THROWN thrown out គឺ OUT ហើយពាក្យនេះក៏មានន័យស្មើគ្នានឹង reject ផងដែរបាទ rejected នឹងគឺបដិសេធបាទក្នុងន័យតុលាការលោករនាងបានជ្រាបចាំនៅក្នុងព័ត៌មានតាក់ទងនឹងក្រុងបាងកកដែលតុលាការធម្មនុញ្ញថៃបានកាត់ទោសហើយនឹងបដិសេធទាត់ចោលបាទ thrown out នេះឯងហើយនឹង rejected ខ្ញុំបាទនឹងជូនឧទាហរណ៍ក្នុងពេលបន្តិចទៀតក្នុងពេលតាក់ទងនឹងព័ត៌មាននេះបាទហើយ rejected ខ្ញុំបាទសូមប្រកបជូនគឺ R E J E C T E D past tenseRejected អញ្ចឹងមានន័យស្រដៀងគ្នាអញ្ចឹងតុលាការបានបដិសេធការទាមទាររបស់គណៈបកប្រឆាំងដែលសុំឲ្យទុកលទ្ធផលនៃការបោះឆ្នោតជាមោឃៈហើយតុលាការក៏បដិសេធចំពោះការវិនិច្ឆ័យរបស់រដ្ឋាភិបាលដែលថាការធ្វើបាតកម្មគឺជាអំពើខុសច្បាប់អញ្ចឹងឧទាហរណ៍ជាភាសាអង់គ្លេស The Constitutional Court has thrown out a plea from the opposition to have the recent election
nullified. But hey, Nijitha. But at the same time, it's rejected the government's argument that the rallies are illegal. But chung my main key uti ho nika pra piet and pee mean the knear chica chlak near thrown out and rejected. But looking at your team at Richmond and talk in the tip of the camp at one, Jimmy's hakare young good and young jump vimala. Radio Australia សូមថ្លែងអំណរគុណចំពោះប្រិយមិត្តដែលបានទាញយកសំឡេងpodcast នៃកម្មវិធីផ្សាយប្រចាំថ្ងៃរបស់យើងរាល់ថ្ងៃកន្លងទៅនេះប្រិយមិត្តអ្នកស្ដាប់រាប់ពាន់រមើអ្នកជាទៀងទាត់បានតាមដានស្ដាប់ការផ្សាយបន្តរបស់យើងតាមអ៊ីនធឺណិតមានដូចជាព័ត៌មានរបាយការណ៍បច្ចុប្បន្នល្អៗនិងកម្មវិធីសន្ទនាមតិចម្រុះប្រិយមិត្តដែលមិនទាន់បានសាកល្បងសូមអញ្ជើញស្ដាប់ផ្ទាល់ឬទាញយកសំឡេងpodcast ពីwebsiteរបស់យើង ចារលោកនាងជាទីមេត្រីកម្មវិធីផ្សាយរបស់វិទ្យុអូស្ត្រាលីនាពេលនេះឈានមកដល់នាទីព្រឹត្តិការណ៍បច្ចុប្បន្នចាដែលយើងខ្ញុំសូមជូននៅរបាយការណ៍ចំនួន3ទី1ស្ដីអំពីស្ថានទូតអូស្ត្រាលីប្រកាសរើសនិស្សិតអាហារូបករណ៍ឆ្នាំ2015របាយការណ៍មួយទៀតស្ដីអំពីអាញាធរខេត្តក្រចេះអំពីវនីយដល់ប្រជាពលរដ្ឋឲ្យបង្កើនការយល់ដឹងពីករណីជំងឺផ្ដាសាយបក្សី ប្រភេទ H5N1របាយការណ៍ចុងក្រោយគឺការផ្សព្វផ្សាយសិភៅដើម្បីអភិរក្សផលិតផលផ្ដៅនៅតំបន់មេគង្គសូមអញ្ជើញលោកនាងតាមដានស្ដាប់នៅរបាយការណ៍ទាំងបីជាបន្តបន្ទាប់ដូចតទៅ នៅរាត្រីថ្ងៃទី 12 ខែកុម្ភៈម្សិលមិញស្ថានទូតអូស្ត្រាលីបានប្រកាសជ្រើសរើសនិស្សិតអាហារូបករណ៍កម្ពុជាចំនួន 55 នាក់ដើម្បីត្រៀមលក្ខណៈសម្រាប់ចេញទៅសិក្សានៅប្រទេសអូស្ត្រាលីនៅឆ្នាំ 2015 ខាងមុខនេះលោកសសវណ្ណរាមានសេចក្តីរីកាពិស្ដាជូនលោកណានៀង ស្ថានទូតអូស្ត្រាលីបានប្រកាសជ្រើសរើសនិស្សិតកម្ពុជាចាប់ពីពេលនេះតទៅដើម្បីទៅសិក្សានៅប្រទេសអូស្ត្រាលីសម្រាប់ឆ្នាំ 2015 ខាងមុខនេះ មន្ត្រីស្ថានទូតអូស្ត្រាលីបានដឹងថាអាហាររូបករណ៍ឆ្នាំ 2015មានផ្នែកសុខាភិបាលកសកម្មហេដ្ឋារចនាសម្ព័ន្ធនិងពាណិជ្ជកម្មអាហាររូបករណ៍នេះបានផ្តល់ឱកាសជូនមនុស្សគ្រប់គ្នាឲ្យការដាក់ពាក្យនិងត្រូវបានលើកទឹកចិត្តដល់ស្ត្រីជនពិការនិងអ្នកមកពីបណ្ដាខេត្តកម្មវិធីអាហាររូបករណ៍អូស្ត្រាលីនេះត្រូវបានបើកសម្រាប់អ្នកស្នើសុំពីស្ថាប័នរដ្ឋអង្គការមិនមែនរដ្ឋាភិបាលនិងវិស័យឯកជន សូមជាថានៅក្នុងពិធីប្រកាសអាហារូបករណ៍ឆ្នាំ 2015នេះក៏មានការបង្ហាញនិស្សិតអាហារូបករណ៍ដែលទើបបញ្ចប់ឆ្នាំសិក្សាចំនួន 47 នាក់តែស្រីលីសុកលៀមនិស្សិតទើបបញ្ចប់ការសិក្សាផ្នែកការទូតបានដឹងអំពីការយកចំណេះវិជ្ជាពីអូស្ត្រាលីនេះមកប្រើប្រាស់នៅកម្ពុជា ខ្ញុំទៅសិក្សានៅប្រទេសអូស្ត្រាលីខាងការទូតថ្នាក់អនុបណ្ឌិតការទូតហើយនិងគុនយោបាយសាធារណៈ សប្តាហ៍នេះខ្ញុំធ្វើការមានការងារពីរទីមួយខ្ញុំបម្រើការអូឌីតរដ្ឋាភិបាលនៅក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាធ្វើការសម្របសម្រួលជំនួយមកកាន់ប្រទេសកម្ពុជាហើយមួយទៀតខ្ញុំក៏បង្រៀននៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញនៅវិទ្យាស្ថានភាសាបរទេសខាង International Studies សិក្សាអន្តរជាតិជាមួយគ្នានេះដែរលោកឈុនភ័ក្រនិស្សិតទើបបញ្ចប់ការសិក្សាពីអូស្ត្រាលីក៏បានបង្ហាញអំពីការយកចំណេះវិជ្ជាមកជួយដល់សង្គមកម្ពុជា ខ្ញុំទៅរៀននោះគឺយកជំនាញខាងផ្នែកអាហារូបត្ថម្ភយើងហៅសុខភាពសាធារណៈខាងអាហារូបត្ថម្ភហើយខ្ញុំត្រឡប់មកវិញនេះបបិតថាខ្ញុំមិនទាន់បានធ្វើការងារនៅក្នុងជំនាញនឹងនៅឡើយទេប៉ុន្តែខ្ញុំចាប់ផ្ដើមបង្កើតការងារពីលើជំនាញនឹងដែលខ្លួនឯងជាឧទាហរណ៍ខ្ញុំបានបង្កើតក្រុមមួយយើងហៅក្រុមសង្គ្រោះបឋមឯករាជ្យហើយក្រុមនេះបានធ្វើការងារចូលរួមនៅក្នុងសង្គមរយៈកន្លងមកដូចជានៅក្នុងពេលមានការបាតកម្មតវ៉
ាញផ្នែកគ្រប់គ្រងចំណូលអន្តរជាតិផ្នែកសេដ្ឋកិច្ចសុខាភិបាលការគ្រប់គ្រងធនធានទឹកនិងផ្នែករៀបចំនគររូបនីយកម្មលោកហងជុនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំដែលមានវត្តមាននៅក្នុងពិធីនេះដែរបានមានប្រសាសន៍ប្រាប់រាជសារលាថានិស្សិតដែលបានទទួលការសិក្សាពីប្រទេសអូស្ត្រាលីរួមទល់ពេលនេះមានចំនួនជាង500នាក់ហើយលោកបានមានប្រសាសន៍បញ្ជាក់ថានិស្សិតទាំងនោះបានយកជំនាញទាំងនោះមកបម្រើសង្គមកម្ពុជាតពិតនិស្សិតដែលត្រឡប់មកវិញនឹងចឹងគាត់ដើរតួនាទីសំខាន់នៅក្នុងការកសាងពង្រឹងសមត្ថភាពនៅក្នុងវិស័យគ្រប់វិស័យតែម្ដងកសិកម្មសេដ្ឋកិច្ចរៃវត្ថុ500គឺថាមាន
៥កោចំនួន500ក្នុងរយៈពេល20ឆ្នាំហ្នឹងនិស្សិត500បានទៅសិក្សាបន្តខាងផ្នែកបរិញ្ញាបត្រជាន់ខ្ពស់ហើយនិងខាងផ្នែកបណ្ឌិតនៅអូស្ត្រាលីតាមពិតទៅអ្នកដែលមកហ្នឹងគាត់ក៏ចូលរួមចំណែកនៅក្នុងការងារពង្រឹងវិស័យអប់រំនៅស្រុកខ្មែរដែរបាទមន្ត្រីស្ថានទូតអូស្ត្រាលីបានដឹងថាការដាក់ពាក្យអាហារូបករណ៍អូស្ត្រាលីសម្រាប់ការសិក្សាក្រោយឧត្តមសិក្សានៅប្រទេសអូស្ត្រាលីឆ្នាំ2015នេះត្រូវចាប់ផ្ដើមទទួលពាក្យចាប់ពីពេលនេះតទៅនិងឈប់ទទួលពាក្យនៅថ្ងៃទី30មេសាឆ្នាំ2014មន្ត្រីអប់រំកម្ពុជាបានដឹងថារហូតទល់ពេលនេះនិស្សិតកម្ពុជាបានទទួលអាហារូបករណ៍ទៅសិក្សានៅប្រទេសអូស្ត្រាលីអាមេរិកបារាំងជប៉ុនចិនរុស្ស៊ីនិងបណ្ដាប្រទេសមួយចំនួនទៀតខ្ញុំសសវណ្ណរារាជយោសាលាធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញ Locally internationally this is Radio Australia ចាំលោកនាងជាទីមេត្រីក្នុងខណៈដែលកាលពីពេលថ្មីៗកន្លងទៅមានមនុស្សស្លាប់ដោយសារករណីជំងឺផ្ដាសាយបាក់សី H5N1 នៅក្នុងខេត្តក្រចេះអាជ្ញាធរខេត្តបានអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់គំប៉ះពាល់សត្វបាក់សីងាប់ព្រមទាំងបានក្រើនរំលឹកដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់និងគ្រប់អង្គភាពពាក់ព័ន្ធក្នុងខេត្តឲ្យបង្កើនការផ្សព្វផ្សាយឲ្យបានទូលំទូលាយលោកលីសានជួនសេចក្តីរាយការណ៍លំអិតមានប្រសាសន៍ប្រាប់ទៅអូស្ត្រាលីតាមទូរស័ព្ទលោកខាន់ចំណានអភិបាលរងខេត្តប្រចេះបានដឹងថារយៈកាលកន្លងមកទាំងថ្នាក់ជាតិថ្នាក់ខេត្តនិងស្រុកតែងតែបានធ្វើការផ្សព្វផ្សាយតាមរយៈនីការចុះផ្ទាល់ដល់មូលដ្ឋាននិងតាមប្រព័ន្ធផ្សព្វផ្សាយនានាអំពីការបង្កើនការយល់ដឹងនិងវិធានការការពារជំងឺផ្ដាសាយបាក់សី H5N1 នេះប៉ុន្តែប្រការគួរឲ្យកត់សម្គាល់និងសោកស្ដាយនោះគឺនៅតែមានករណីមនុស្សស្លាប់ដោយសារជំងឺប្រភេទនេះទៀតដែលជាក់ស្ដែងកាលពីពេលថ្មីៗនេះមានកុមារចំនួន2នាក់នៅក្នុងស្រុកស្នួលបានស្លាប់វាមានការសោកស្ដាយដែលនៅចំណុចឃុំត្រែងចាស្រុកស្នួលហ្នឹងដែលមានគ្រួសារមួយកើតជំងឺផ្ដាសាយបាក់សីគឺកុមារ2នាក់បងមួយប្អូនមួយកើតពីថ្ងៃទី1ហើយស្លាប់ថ្ងៃ7ប្អូននោះស្លាប់មុនតែជា16ម៉ោងមុនហើយបានបងនោះស្លាប់តាមក្រោយហើយការពិនិត្យមើលហ្នឹងគឺឃើញថាកើតជំងឺផ្ដាសាយបាក់សីជារួមពេលដែលបងប្អូនកើតជំងឺមានអាការៈក្តៅខ្លួនហ្នឹងគាត់ទៅរកពេទ្យឯកជនទៅពេទ្យឯកជនហើយដល់មើលជំងឺនឹងវារៀងធ្ងន់បន្តិចទៅធំខ្លាំងបានយកទៅពេទ្យនិមិត្តដល់ពេទ្យនិមិត្តពេទ្យនិមិត្តមានការសង្ស័យបានបញ្ជូនទៅមន្ទីរពេទ្យកំពង់ចាមបាទហើយដល់ពេលទៅដល់ពេទ្យកំពង់ចាមវាហាក់បីដូចជាហួសពេលក្នុងការព្យាបាលហើយតែមិនអាចទៅគ្រោះបានបាទអញ្ចឹងហើយបានរកឃើញថាគ្រួសារហ្នឹងគឺពីរនាក់ហ្នឹងគឺពិតជាស្លាប់ដោយជំងឺសាស្ត្រាចារ្យបាក់សីប្រកបមែនលោកបានមានប្រសាសន៍បញ្ជាក់ទៀតថាដើម្បីការពារនិងទប់ស្កាត់ការឆ្លងរាលដាលនៃជំងឺផ្ដាសាយបាក់សី H5N1 សូមឲ្យប្រជាពលរដ្ឋទាំងអស់ត្រូវស្វែងយល់ឲ្យបានច្បាស់អំពីប្រភេទជំងឺនេះជារួមយើងខ្ញុំសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋបាទសូមបន្តយកចិត្តទុកដាក់អំពីជំងឺនេះពីព្រោះអាការៈនៃជំងឺហ្នឹងវាលឿនណាស់បាទប្រសិនជាយើងសង្ស័យថាមានជំងឺឬក៏ក្តៅខ្លួនអីហ្នឹងគឺឆាប់ទៅមណ្ឌលសុខភាពឬក៏ទៅកាន់មន្ទីរពេទ្យរដ្ឋបានមានឆ្នាំទៅព្យាបាលជំងឺនឹងបានហើយបងប្អូនពិតជាបានឮបានឃើញតាមរយៈទូរទស្សន៍តាមរយៈការផ្សព្វផ្សាយផ្ទាល់ដោយអ្នកងារពេទ្យសត្វនិងអ្នកងារសុខភាពភូមិបាទអំពីជំងឺនេះជារឿយៗហើយបាទមន់ដែលស្លាប់ដោយជំងឺឬក៏ស្លាប់ដែលយើងមិនដឹងមូលហេតុគឺមិនត្រូវយកមកបរិភពទេត្រូវតែកប់ពីចោលបាទឬដុតវាចោលហើយមន់ថ្មីដែលយកមកពីទីកន្លែងផ្សេងផ្សេងគឺត្រូវតែក្រងវាឲ្យនៅឆ្ងាយពីមន់ចាស់នោះពី7ដល់14ថ្ងៃបានលែងចូលលើគ្នាបានបាទហើយការទិញសាច់មន់ការទិញគ្រឿងក្រៅផ្សេងផ្សេងដែលពាក់ព័ន្ធទៅនឹងសាច់មន់គឺត្រូវមានការប្រុងប្រយ័ត្នឬក៏ឲ្យដឹងវត្ថុវាច្បាស់លាស់បាទកុំឲ្យគេយកមន់សាច់មន់ឯមកលក់ហ្នឹងមិនដឹងថាគាត់ស្លាប់ដោយសម្លាប់ឬក៏ដោយស្លាប់ដោយជំងឺអីយើងធ្វើឲ្យប៉ះពាល់ធ្វើឲ្យឆ្លងដល់យើងគ្រប់គ្រប់គ្នាទាំងជាមួយនេះដែរលោកខណ្ឌចំណានក៏បានធ្វើការដាស់តឿននិងក្រានរំលឹកដល់មន្ត្រីពាក់ព័ន្ធទាំងអស់ត្រូវបង្កើនការចុះផ្សព្វផ្សាយអំពីករណីជំងឺផ្ដាសាយបាក់សី H5N1 នេះឲ្យដល់ប្រជាពលរដ្ឋនៅគ្រប់ភូមិក្នុងទូទាំងខេត្ត
trong niềm nhà thô khai của ông Piêu Níu đó sẽ nghe bên sát nâng sẽ nghe sọ khá vị ba trở bằng trò dự kia tục nặng ọp rộng sọp sai bóng phòng chiếc bọt ở bàn tùng lông tử lý nâng xì chùm rơ thang tiết mà hãy xôm ở tạm đàn và là bật tất cả rồi có cảm phiếp xinh xinh để sẽ quan tâm nâng cả nghe sát lạp sát tình chấm ní miền ca dự kia tục nặng cả đôi chi ở ảnh ra cũng bàn toàn bê vỉ lý nó về để miền bánh hạ cát làng hay ở nhà thô phu mà nhà thô không có miền sự mặt cách nào trong cả tam đan cả làm mơ hay đang chui bằng phần chiều rồi tại bàn toàn tây về lì học tục này nom tam và ở đây này chụp nghi để bàn tập sai để bàn này nom ở riêng ở khnì anh vượt tam số mình chết tha nếu chỉ cả là nay lực tỷ pi được không chấm nè đại cao thì lực tỷ muối bàn cao lực của ma mình nè ayu pram chấm miền tây làm nơi phun trồng đá khum bông cờ bơ sọc sần tốt khai cùng phương thông hai cả nơi chủng ngư ta sai bạ sai H5N1 nè bàn cao lang đồng bông nơi Campuchia nè chấm pi phần pram khnhom lưu san radio Australia thuộc America pi khai sim riệp. You're listening to Radio Australia. ជាប្រិមត្តជាទីមេត្រីក៏សូមជម្រាបផងដែរថាជំងឺផ្ដាសាយបក្សីប្រភេទ H5N1 នេះមានការហៅតាមភាសាបារាំងនិងលេខខ្មែរយើងអាចហៅបានថាអាប្រជាគឺ H5N1 ចាអញ្ចឹងសូមលោកនាងអាចជ្រាបចាគឺ H5N1 ហើយយើងខ្ញុំក៏សូមអញ្ជើញលោកនាងជួបជាមួយនឹងរបាយការណ៍ចុងក្រោយក្នុងនាទីព្រឹត្តិការណ៍បច្ចុប្បន្ននាថ្ងៃនេះចានៅព្រឹកថ្ងៃទី13ខែកុម្ភៈនេះអង្គការមូលនិធិសកលសម្រាប់អភិរក្សធនធានចាសំទោសគឺអង្គការមូលនិធិសកលសម្រាប់អភិរក្សធម្មជាតិហៅកាត់ថា WWF បានរៀបចំកម្មវិធីផ្សព្វផ្សាយសិភៅស្ដីអំពីផ្ដៅក្រោមប្រធានបទប្រព័ន្ធចំណាត់ថ្នាក់អេកូឡូស៊ីនិងការគ្រប់គ្រងផ្ដៅក្នុងប្រទេសកម្ពុជាវៀតណាមនិងឡាវក្នុងគោលបំណងផ្សព្វផ្សាយពីសារៈសំខាន់នៃការយល់ដឹងនិងការគ្រប់គ្រងផ្ដៅសូមអញ្ជើញប្រិមិត្តស្ដាប់សេចក្តីរាយការណ៍របស់លោកសសវណ្ណរាក្រុមអ្នកអភិរក្សធនធានធម្មជាតិបានជំរុញឲ្យមានការចូលរួមអភិរក្សធនធានផ្ដៅនៅកម្ពុជានិងនៅតំបន់ទន្លេមេគង្គការអំពាវនាវឲ្យចូលរួមការពារធនធានផ្ដៅនេះបានធ្វើឡើងនៅពេលដែលផ្ដៅកម្ពុជាបានប្រឈមនឹងការរិចរិលលោកឈិតសំអាតនាយកអង្គការមូលនិធិអភិរក្សពិភពលោកប្រចាំនៅកម្ពុជាបានដឹងថាបរិមាណផ្ដៅនៅកម្ពុជាបានថយចុះក្នុងពេលបច្ចុប្បន្ននេះឧស្សាហកម្មផ្ដៅនៅក្នុងប្រទេសកម្ពុជាមិនទាន់មានការប្រកួតប្រជែងនិងប្រទេសផលិតផ្សេងផ្សេងទៀតដូចជាចិនឥណ្ឌូនេស៊ីនិងហ្វីលីពីនបាននៅឡើយទេការដកហូតហួសកម្រិតកង្វះខាតបរិស្ថានល្អក្នុងការគ្រប់គ្រងនិងស្តង់ដារគុណភាពអន្តរជាតិនៅមានកម្រិតក្នុងខ្សែចង្វាក់ការផ្គត់ផ្គង់ជាហេតុនាំឲ្យធនធានផ្ដៅជាតិនិងស្តុកធម្មជាតិកាន់តែរិចរិលនៅក្នុងអត្រាប្រើប្រាស់ដោយគ្មាននិរន្តរភាពសូមចាត់ថាសិភើនេះបានស្រាវជ្រាវចងក្រងដោយលោក Charles Peter ជនជាតិអាមេរិកនិងលោកងៀងងុកដុងជនជាតិវៀតណាមសិភើនេះបានធ្វើការកត់ត្រាអំពីផ្ដៅចំនួន65ប្រភេទនៅកម្ពុជាវៀតណាមនិងឡាវនិងបង្ហាញអំពីផ្ដៅថ្មី2ប្រភេទដែលត្រូវបានរកឃើញនៅកម្ពុជាគឺផ្ដៅទឹកឃ្មុំនិងផ្ដៅបន្លាដងវែងសិភើនេះក៏បានផ្ដល់បទពិសោធន៍ទៅលើការគ្រប់គ្រងផ្ដៅឲ្យមាននិរន្តរភាពនិងគោលនយោបាយនាំចេញលោកលឹបជាងប្រធានសមាគមផ្ដៅកម្ពុជាបានអបអរសាទរចំពោះវត្តមានសិភើនេះសភៅនឹងមានផលប្រយោជន៍ជាច្រើនសម្រាប់តែខាងជាពិសេសខាងសហគមន៍ព្រៃឈើពួកគាត់ជាអ្នកគ្រប់គ្រងផ្ទាល់ជាអ្នកអភិរក្សផ្ទាល់នៅធនធានផ្ដៅនឹងដូច្នេះធ្វើឲ្យគាត់ស្វែងយល់នៅជាពិសេសផ្ដៅណាដែលមានសក្តានុពលមានតម្លៃសេដ្ឋកិច្ចខ្ពស់គាត់ថែរក្សាទៅអ្នកស្រីគួយមេងប្រធានសិប្បកម្មផ្ដៅវីរិងខេត្តព្រះសីហនុមានសង្ឃឹមថាសភ្លឹមសារនៃសភៅនេះនឹងទៅដល់ដៃប្រជាពលរដ្ឋអង្គការនឹងគាត់ដូចថាគាត់ជួយដល់សហគមន៍ណាដែលពាក់ព័ន្ធនឹងគម្រោងរបស់គាត់នឹងគាត់អាចយកផលនឹងចែកចាយតាមនឹងតាមសហគមន៍ដែលគាត់ជួយបង្កើតនឹងណាលោកឈិតសំអាតបានមានប្រសាសន៍ដោយបង្ហាញថាការខិតខំអភិរក្សផ្ដៅនេះពីព្រោះផលិតផលផ្ដៅមានតម្លៃសេដ្ឋកិច្ចនិងបង្កើនចំណូលដល់ប្រជាពលរដ្ឋផ្ដៅគឺជាផលព្រៃឈើមួយក្នុងចំណោមផលព្រៃឈើផ្សេងៗទៀតដែលមានសារៈសំខាន់បំផុតបើយើងទៅចូលយកខ្ជោយកវយកឃ្មុំអីគឺបានដែរប៉ុន្តែវាតិចតួចតែផ្ដៅនេះបើយើងយកបានគឺថាវាមានអនុផល
phần bây giờ việc trao mà tăng vì cá sản nơi tăng vì cái chỗ này để chịu ủng hộ prap prap xem xem đôi chuyện rừng tóc tu cái ấy để đào nữa còn anh lộ ban đôi tràn chẳng thế một sân giờ thải ba liền vô thả dương ai cà phê pressure bán cũng mọi cọt cặp pressure cứ miên sản sống khăn cứ ta chấm rơ ao lo chấm rơ bỏ còn chẳng cứ ao cọt đỏ hột và đai nữa màu prap prap ấy ban chấm nồi bỏ còn hay tam ca sạch sái dương khương thang được không thả cung mà chấm nuốt cọt ai lên một tay cầm một chia dương chấm nồi bị đai ban hột đo mà liền cả lại trong một chén hay được trong cua sa với mỗi cọt ban hột đo bảy trăm đô la chiên trong mỗi khay chẳng cứ ta cọt ban ở nâng hái cứ cọt cặp một thoi bị ca trôi từ cặp pre cặp chơ cặp dậy dậy nâng đỡ phơi áo ca pia nơi à bỏ bánh sạt ở những sạt bây giờ còn nơi pre dương còn o chẳng cứ ta miên sạt không khác nữa phơi đai đi bây giờ cần ở pi ca thiên nhiên nơi này đang đặt thì bãi than trong một tay cầm chia dương mình thấy áp lực thôn thiên thom chiết ban đang thang kia nâng thôi cả bỏ pre sập phơi ông pi ca cục gồm đại ní pi pi sa ông lê tới chỉ pi sa khăm ái làm bấy trái sai từ đó đại nè đại tiền paul pi đại ní nhóm so sánh ra để cho xa lìa thuê sự đại ca pi rít thân ý phnom penh across Asia this is Radio Australia the international radio and online service of the Australian Broadcasting Corporation. ជាប្រិមត្តជាទីមេត្រីនៃទីព្រឹត្តិការណ៍បច្ចុប្បន្នរបស់វិទ្យុអូស្ត្រាលីនាពេលនេះឈានមកដល់ទីបញ្ចប់ត្រឹមតែប៉ុណ្ណេះប្រិមត្តអ្នកស្ដាប់វិទ្យុអូស្ត្រាលីទាំងអស់ជាទីមេត្រីយើងខ្ញុំសូមស្វាគមន៍ម្ដងទៀតប្រសិនបើប្រិមត្តទៅបើកស្ដាប់ការផ្សាយរបស់វិទ្យុអូស្ត្រាលីនៅពេលនេះដែលកំពុងផ្សាយចេញពីទីក្រុងម៉ាល់ប៊នបាទកាលពីសប្ដាហ៍កន្លងទៅប្រិមត្តបានស្ដាប់បទសម្ភាសន៍ភាគទី1និងភាគទី2រួចហើយជាមួយនឹងតំណាងក្រុមវាយលុកអ៊ីនធឺណិតអណាមិកកម្ពុជាឬភាសាអង់គ្លេសហៅថា Anonymous Cambodiaដែលជាបទសម្ភាសន៍ថតជាសម្លេងដ៏កម្រធ្វើតាមបច្ចេកវិទ្យាអ៊ីនធឺណិតព្រោះក្រុម Anonymous Cambodia នេះបារម្ភអំពីសន្តិសុខនិងការតាមដានរកឃើញអត្តសញ្ញាណរបស់ពួកគេពីសំណាក់អាជ្ញាធរបើសិនប្រើប្រព័ន្ធទូរគមនាគមន៍បែបប្រពៃណីដូចជាតាមទូរស័ព្ទឬក៏ការជួបមុខគ្នាផ្ទាល់នោះបាទនៅវេលានេះវិទ្យុអូស្ត្រាលីសូមនាំមកជូននៅបទសម្ភាសន៍ភាគទី3ដែលជាភាគបញ្ចប់ដើម្បីស្វែងយល់បន្ថែមអំពីក្រុមនេះនិងកិច្ចការងាររបស់ពួកគេថាតើក្រុមនេះមានទំនាក់ទំនងយ៉ាងណាទៅនឹងក្រុមទំលីរឿងសម្ងាត់រដ្ឋាភិបាលជុំវិញពិភពលោកតាមអ៊ីនធឺណិតដែលមាន website WikiLeaks នោះហើយថាតើក្រុមនេះមានទំនាក់ទំនងយ៉ាងណាដែរទៅនឹងគណៈបកប្រឆាំងនៅប្រទេសកម្ពុជាឬក៏គ្មានទំនាក់ទំនងអ្វីសោះក្រុមនេះដឹងខ្លួនឯងហើយថាសកម្មភាពដែលពួកគេធ្វើគឺខុសច្បាប់ជាតិនិងអន្តរជាតិប៉ុន្តែហេតុអ្វីនៅបន្តធ្វើបាទតើនេះជាការធ្វើបដិវត្តសង្គមតាមរយៈយន្តការវិទ្យាសាស្ត្រព័ត៌មានវិទ្យាឬតើសង្គ្រាមបច្ចេកវិទ្យាកំពុងតែចាប់ផ្ដើមនៅកម្ពុជាមែនឬយ៉ាងណាបាទប្រិមិត្តនឹងបានជ្រាបការបកស្រាយទៅនេះនៅពេលបន្តិចទីនេះបាទសូមជម្រាបប្រិមិត្តថានាទីសន្តានីមតិនៅថ្ងៃនេះមិនបើកជូនឲ្យមានការចូលរួមសំណេះសំណាលផ្ទាល់ជាមួយវាគ្មិននោះទេប៉ុន្តែយ៉ាងណាក៏ដោយប្រិមិត្តក៏នៅតែអាចចូលរួមការពិភាក្សាសម្ដែងចំណងឬក៏សាកសួរអំពីបញ្ហាសន្តិសុខព័ត៌មានតាមអ៊ីនធឺណិតនៅលើ website របស់ Virtual Australia បានដែរនៅ radioaustralia.net.au/khmer ឬក៏បញ្ចេញមតិយោបល់នៅលើទំព័រ Facebook របស់ Virtual Australia តាមគេហទំព័រ facebook.com/radioaustralia/khmerបាទតទៅនេះសូមស្ដាប់បទសម្ភាសន៍រវាងខ្ញុំបាទខុនអាលិចនិងតំណាងម្នាក់ដែលមានរហស្សនាមថា Black Cyber នៃក្រុមវាយលុកប្រព័ន្ធកុំព្យូទ័រកម្ពុជា Anonymous Cambodia ខ្ញុំចង់សួរមួយទៀតថាខាង Anonymous Hackers ហ្នឹងមានទំនាក់ទំនងយ៉ាងណាជាមួយនឹងក្រុម WikiLeaks ដែលជា website ទំលាយរឿងសម្ងាត់របស់បណ្ដារដ្ឋាភិបាលទូទាំងពិភពលោកហ្នឹងបាទមានទំនាក់ទំនងនឹងគ្នាដែរអត់ទេបាទបាទអ្នកខ្លះគេថាមានទំនាក់ទំនងអ្នកខ្លះគេថាគ្រាន់តែជាអ្នក support WikiLeaks ទេក៏ប៉ុន្តែបើយើងប៉ុន្តែរឿងហ្នឹងមានសភៅគេចុះពីរឿងហ្នឹងនិយាយពីប្រវត្តិពិតហ្មងគឺនិយាយពីដំណើរដើមតោងប្រវត្តិ history ពី anonymous តាំងពី
đam bị chập đam co cắn mà thấy họ ban mới sập hơi nên tức bạn đang riêng thay riêng nó mới bị tẹt cả là rồi nẹt Wikileaks đến tầm bốn nẹt Wikileaks còn mà tẹt tôn ở non mới chui đài còn bậc IRC bậc chia chat room với xem là thôi anonymous support còn này chẳng hay anon có support Wikileaks đấy pro tha Wikileaks cứ ban lịch thay riêng tầm ngắt đại đại dương tầng ốc kia đại dương cột kia nơi không bật tay mũi đại bị chia thành bàn tay cứ trời tại trời bị chia chốn trời tầm miền sập đằng lưng và anh chẳng vì vậy sẽ rộp tới khang Chrome Anonymous tu tiệm phục lưu nâng hay nâng Wikileaks mùi nạ cạp mùn. Cứ Wikileaks nâng cứ toàn cạp tế cứ Anonymous cạp chân em phá hai chìa bí bọn bay nằm bê đài website 4chan nâng cạp hay Wikileaks nâng lộn Julian Assange nâng có tâm là bằng họ lịch liên là Wikileaks nơi chăm hai chưa bị bọn đọc thì dân đi bị bọn đọc bị bọn muốn về dân đi hay lộn chú lên là sáng thì muốn có thọ thơ chìa hacker đàn và hay nơi không khả nạ về nít lộn lộn sợi nên cả nhá công phương tam đàn sẽ đạp bọt sẵn phía rồi viên bị chỗ sẵn lý chìa mùi nâng crom về lục bọn internet bọn computer ảnh mực để nâng để dựng bộ phái chỉ xa không ai tới hay còn tại ông lấy cái hai tha Anonymous Cambodia này lúc Black Cyber khiêm trong xu và to tiết tha dạp bên bảo màn chân nam hói để lúc bàn bảo lâu nơi không sẽ cam một hiệp về lúc internet về lúc computer ấy nâng bạn về lúc website nâng bạn cứ chấp đám bị phê là nhóm riêng cứ chấp cho chấp vô chùm niên IT đang bị bê nhóm hay chấp vô chùm niên IT nó cứ đời xa đời nhóm cho chân lên game hay cho chân lên game computer online như chấn hay từ bốn lái cứ Anonymous tâm tà miễn sẽ cảm ở phía thông nơi chân năm chấp tạm vì chân năm bị bỏ bầm bấy đấy hay bị bỏ bầm bấy cứ đại thông chân kê nó cứ quay cứ về lục từ lơ we hear Krishna nơi xã hội rồi mà đấy tại cả Church of Scientology đó có vấn đề nhóm là về nó cứ nơi một toàn chạy đăng lên IT và anh nó chụp ảnh khang thế có vấn đề đó chỉ làm bị bọn đọc bị bọn đọc mũi nhưng ban châu liền về cầm chặt mero antivirus để bằng riêng riêng vì process này mero ấy chứ rồi hãy nhóm cả slide chơi và to tiếp nó hay có bạn cho là viên lục chung với Anonymous bị bọn đọc trong operation payback tại quay và hai lần website PayPal Mastercard Visa card hay bị bọn đọc mối cứ nhóm cho rùm mùi kiến cứ cho rùm lơ website đọc rùm hôn Sony bà hay đối xa bởi tế Campuchia chia bởi tế mùi để tuân sau ấy khang vì xây bỏ miền bởi chia tư đạc kẻ mình đi cùng ấy nâng ở quay tầng ớ lúc trời riêng chia bởi sao ổng lì mình chẳng ấy hay đối thà miền ca lầm ba thế tầm bốn lái để riêng ấy bởi chai kể tế xây tầng ớ nâng chia bởi sao ổng lì nâng mà chia ở bởi bà thế còn tầm biệt bởi chai kể tế nâng cứ ai rô tam internet bán có vấn đề giáp nó cứ bị chạy cái bị internet bên chat khác cứ dương mình vô hay bị mà chạy cái IT nó cứ xua tới thang nhom cái thang nhom mình bị bả thế rồi chưa bị xa code rồi sẽ xem program nó nhom ai mới vô còn vấn đề cứ bị xa mỗi giờ nhom bị bả nó cứ bị xa internet thành buộc net link internet ấy nó cái tay ra chat sẽ xem bị cắt cái dân gặp bị hiện đại miền sanya ấy phải chứ mà bà nhóm club lư tha đầm bay khai chỉ nẹt về lục của quan computer internet bậc cái hacker đã bậc cái nó cứ trời che chủng niên khang sơ sơ program computer ấy nó ban store chủng niên chỉ bị xét khang sơ sơ program chạy tôn cần nâng network ấy nó người ta nó bia chân đá đi ra mất mà
và bạn thấy là thay dương chế đang on nắng hay là chế pra computer đòi pra bàn ca lên nói nắng cứ can để thua rồi chấm điên bao dương can ta làm đom mùi cầm ra tiền tôi bay dương toàn chế à đang on nắng cái đấy có ai thua ca riêng hạt nâng bàn khá đá có bàn tá mà toàn khá để chia nét đây chùm nên và bà con là kì ai chô tư thơ tư này nây thốt chô chê đếp chô lôi tư này nây ấy rì có pra tặng ổn thơ chìa chìa ca mây chẳng hay nét đà miên chùm nên ấy khá ổn nâng trơ nâng khá nông à non mơ trơ bàn thà đối thà dân ta kê lẹ luôn mà nói dân đăng đôi ca bì môn tế phùa để xa ta cồng lo sạch cái sự tàn nè khang là bọn non mà chân bì non mà nâng hai bàn bàn bạc cả thôi lo sạch nâng miệng chua là bay để để lôi tình này để lôi cái website thông là bay chân kê hay để xa để chân hay để thưa ơi nè professional để game miệng chấm niên khang chiên nè hacker tập bông cứ cái chấm bắt đam cho lên cho tới căn để chơi được không tập quan internet làm bay mình ao nhà kì tấn nẹt phía trên nẹt đại buồn luôn nẹt đại an luôn nẹt đại ta này gì chơi cho nó cứ phía trên cứ sao đại nẹt đại score cày nẹt tập bốn đại mình chơi mình xây chơi thằng program mình xây chơi thằng pra linh nó chơi trong phòng nơi bên đây chập đam sự cam ở phía vì lục ấy nắng ta phù lục đăng thế tha sự cam phía tầng ở nắng chưa chỉ riêng khó chụp bắp nơi nông vật tê thập vật tay để miền thập vật tay nắng mà riêng sự mập riêng khó chụp bắp cứ riêng có cấp chân này hay để xa ra mình kết bạn riêng đó khó chụp bắp đấy bạn miền hacker mà chúng luôn nó kể thời ban chạp hay đặt cục là hồ đầu tư rob nè khá ông mà rồi chả ăn đồ miền này hay nè khá nó chọc cục trầm ta mà phải sao sinh năm hay còn ta chồng này về ta mua điện tí sao còn ta chọn cái hai ta chọn viên lục tam bài đi đó cái ca bật website bên đó ơi offline bên đó son nó đi đó hay việc bên hay denial of service nó còn ta chấm nai pe ta mua điện tí pra cam vị thi đại viên lục tam bài đi đó nó tại con còn tới bạn cái chập đặt cục hay bong chỉ nuôi ở chờ tiền hay chập đặt cục mình men tại tích năm pi bị khai đấy cứ rob năm bà thăng ở nhà thô ca pia smart tật cách ấy để ca pia xong để sóc xây sáng kia bà con chỉ chặt tục luộc thà chỉ crom ukrat để chuôn crom để bồng biên cho bà ấy nắng nữa đăng ai lên đăng tiền cái ai là thà châu chỉ phê rồi cam rồi còn ta bọn làm mới tính tối có ai thà châu đặt tô lắm châu thôn miền chỉ thôn miền chia sát than tầm một tô nắng có lơ nè đại một lần bọn mới thò mà ra được tiền bà hay bơ đăng luôn tăng vì đầm bông lai máu tăng vì pê chạp và đam đầm bạc tầm bông máu và còn chuyện đăng ấy thà em đang riêng chị scam thì còn nói chuyện scam thì đại mình rob cho bác hay ai thà chụp tù đòi rob sập nắm bà dân chia kê chạp bán hay đấy cho nơi bọn to sẽ cầm phía bọc luôn ai biết bà riêng đó cứ bà thà nè bàn mơ riêng con vi phô vẹn đại ta nó có cứ con bàn vô lại bà nè bê để bàn chạp luôn nó cứ mà mẹn thua ở cái khai đi cả thua ở cái bạc bạc spa đi cứ càng để thua ở cái nó cầm lăng nè to su nó cứ càng để to su lớn nâng thêm tiền thầy và chạp mua chân tức anh non nhớ cái nè support nè đại trời cái chạm nó đôi chia nè đại lục đại bậc cái hạt tập bò tập hai rất bé đại chua đại một trời ban chạm luôn nơi sọc mai như cái non cái support con thấy mình đã thà bảo bong cháu nè đại trời chạm luôn nên thì thấy nông miền nè support tam bị cày hồ thấy và sân chia chạm muối lúc vì mình nè tiết đang tranh máu nên mình to căn từ lưỡi đàm cứ chạm mũi chạy mọt đóp cứ lên từ lưỡi đàm tiền tôi chưa
ការតស៊ូនៅខ្មែរយើងគណៈបក្សសង្គ្រោះជាតិបាតកម្មយើងគឺចាប់មួយគឺចេញមក10ទៀតនៅតែបន្តរហូតបាទហើយមួយទៀតគេតែងតែច្រឡំអណនមើលថាជាក្រុមថៃអាវលឿងតាមពិតថៃអាវលឿងកូពីពីអណនមើលដែរទេហើយអណនមើលហ្នឹងក៏យកវារឿង V for Vendetta ហ្នឹងដែរហើយ V for Vendetta ហ្នឹងគឺมันสําคัญថាយើងជាអ្នកណាឬនរណាអ្នកណាឬក៏ធ្វើអីទៅគឺសំខាន់គឺកំណត់គឺ idea កំណត់បដិវត្តកំណត់ revolution ហ្នឹងហើយ idea បដិវត្តគឺធំធេងហ្នឹងសម័យនេះពីមុនយើងដឹងហើយថាមានសង្គ្រាមលោកលើកទី1សង្គ្រាមលោកលើកទី2ដែលសិតតែប្រើអាវុធហើយអ្នកខ្លះឆ្ងល់ថាសង្គ្រាមលោកលើកទី3ហ្នឹងអាចថាប្រើអាវុធបលាយលោកដូចជាអាវុធនុយក្លេអ៊ែរអីទៅដឹងឬយ៉ាងម៉េចប៉ុន្តែខ្ញុំចង់សួរសំណួរឆោតមួយថាសប្តាហ៍នេះឃើញថាបច្ចេកវិទ្យាហ្នឹងគឺថាមានការរីកចម្រើនខ្លាំងមែនតែនហើយជាពិសេសខាងប្រព័ន្ធទូរគមនាគមន៍អ៊ីនធឺណិតអីអីហ្នឹងណាហើយឃើញថាកន្លងមកប្រទេសមួយមួយគឺលួចទិន្នន័យគ្នាទៅវិញទៅមក hack ក្រុម hacker មួយមួយហ្នឹងវាយលុកគ្នាទៅវិញទៅមកអីចឹងជាសង្គ្រាមបច្ចេកវិទ្យាតើសង្គ្រាមលោកលើកទី3ហ្នឹងអាចប្រៀបប្រដូចទៅនឹងសង្គ្រាមបច្ចេកវិទ្យាហ្នឹងដែរឬយ៉ាងម៉េចទស្សនៈរបស់លោកមានការយល់ឃើញយ៉ាងម៉េចដែរបាទសង្គ្រាមបច្ចេកវិទ្យាហ្នឹងគ្រាន់តែជាថាមកកំទេចភ្លើងតែកំទេចភ្លើងឬក៏ប្រងើកភ្លើងដែរបញ្ឆេះដោយនៅសង្គ្រាមសង្គ្រាមដែលតទល់គ្នាខាងក្រៅហ្នឹងគ្រាន់តែជាកំទេចប្រងើកភ្លើងនៃក៏ប៉ុន្តែប្រងើកភ្លើងហ្នឹងអាចធ្វើឲ្យព្រៃទាំងមូលអាចឆេះបានទៀតដូចជាឥឡូវនេះគេប្រទេសមួយមួយគឺរដ្ឋាភិបាលគឺបង្កើតជាកងទ័ពគឺកងទ័ព hacker ហ្នឹងម្ដងគឺកងទ័ពសម្រាប់វាយលុកទៅកងទ័ពមួយទៀតតាមបែបបច្ចេកវិទ្យានឹងហើយកងទ័ពនោះគឺមានសមត្ថភាពខ្លាំងរហូតដល់ទៅអាចបង្កើតនូវមេរោគកុំព្យូទ័រដែលសាហាវបំផុតឬជាឈ្មោះមេរោគទៅបំផុតបង្កើតមេរោគឲ្យទៅឈ្មោះទៅបំផ្លាញនៅប្រព័ន្ធនុយក្លេអ៊ែរកលែងគ្រប់គ្រងមីស៊ីលប៉ារ៉ាម៉ាណូរបស់គូបនិបៈហើយបង្កើតមេរោគអស់នោះគឺភាគតែល្បីស្លប់ល្បីនោះគឺមានឈ្មោះដូចជា Startnet ដូចជា Flame ដូចជា Duke ដូចជាផ្សេងទៀតហើយក្រន់តែមេរោគក៏អាចបញ្ជាឲ្យកលែងគ្រប់គ្រងមីស៊ីលបាញ់មីស៊ីលដោយគ្មានការបញ្ជាពីមនុស្សក៏បានដែរចាប់អារម្មណ៍មែនតើនិយាយកាន់តែជ្រៅទៅឥឡូវខ្ញុំចង់បកមកត្រឡប់ក្រោយបន្តិចសកម្មភាពរបស់លោកដែលធ្វើកន្លងមកដែលថាវាយលុក website របស់រដ្ឋាភិបាលរបស់ក្រុមហ៊ុនឯកជននានាកន្លងមកហ្នឹងសកម្មភាពរបស់លោកហ្នឹងអាចថាឆ្លប់បញ្ចាំងឲ្យឃើញថាប្រឆាំងទៅនឹងរដ្ឋាភិបាលហើយគេអាចថាលៀបពណ៌ក្រុមរបស់លោកហ្នឹងថាជាក្រុមរបស់គណៈបកប្រឆាំងតើលោកមានការពាក់ព័ន្ធអីយ៉ាងណាដែរទេតកតងនឹងខាងគណៈបកប្រឆាំងបាទខាងពាក់ព័ន្ធគឺពាក់ព័ន្ធហើយហើយពាក់ព័ន្ធគឺគ្រាន់តែខ្ញុំជាជនជាតិខ្មែរមួយរូបប៉ុណ្ណោះហើយបាទសម្រាប់តំណាងឲ្យ Anonymous គឺអត់ពាក់ព័ន្ធទេហើយ Anonymous គឺគ្រាន់តែឃើញខ្មែរយើងមានទុក្ខលំបាកដោយរបបប្រជាធិបតេយ្យនឹងមិនទាន់ពេញលេញអ៊ីចឹងហើយបាទហើយមករយៈពេលនេះយើងស្ងាត់ទៅវិញដោយសារតែការប្រមូលផ្ដុំបាតកម្មរបស់គាត់ហ្នឹងគឺបានផ្អាកហើយពួកបរទេសហ្នឹងក៏ចង់ជួយដែរក៏ប៉ុន្តែបើចង់ឲ្យគេជួយបានតើតែខ្មែរយើងត្រូវចេះក្រោកឡើងរួមរងគ្នាជួយខ្លួនឯងជាមួយសិនអញ្ចឹងហើយបានជាខ្ញុំហ្នឹងក៏ទៅតែផ្អាកសិនដែរហើយគ្រាន់តែផ្អាកសកម្មភាពហើយត្រឹមតែបាញ់នាំសារដោយព័ត៌មានអីទៅកាន់ Twitter អញ្ចឹង share ពីរឿងនៅកម្ពុជាឲ្យគេដឹងតែប៉ុណ្ណឹងឯងហើយចំពោះរឿងពាក់ព័ន្ធទៅដល់ថៃហើយលឿងរឿង Anonymous គឺជាពួកដែលគណៈបក្សសង្គ្រោះជាតិជួលមកគឺមិនមែនទេគឺយើងធ្វើគឺជាលក្ខណៈជាជនជាតិខ្មែរជួយខ្មែរសាសនាហើយមិនត្រឹមតែ
Anonymous Cambodia tế, cái Anonymous Same Same tiết có thuê chân đôi chương này. Còn tại dân thuê này cứ lạc nạ chị Khmer hay chị chôn chị Khmer mà đúng hay pra chung mua Anonymous nó cứ đâm bay hồi kê mà đâm bay hồi support dân càng đất trả. Chúng nói mùi tiết nhầm chong xua nâng bà màn rồi dạ bê bà màn khai trong cái này ạ. Thầm mấy ní ta website nà khá rư có bản đáy computer nà khá đại kháng Chrome Anonymous Cambodia bọn lưu nâng bàn vì lục vì bà hà tờ lưu nâng bạn. Và thầm mấy nâng đôi chìa website bê nông cùng lòng bê bàn tạc cắm như bàn bật website đèn sáng sắp website nó bỏ rốt thà bị bà thầy như nơi xoay rốt nâng anà cốt nâng triêm viên lục tư bản tài thông cư điện e-router robot internet đại cực cực domain đón kê để mà đón hay mình mua mình tiếp tôi chỉ chứ nơi sẽ cao phiếp nơi sẽ nghiêm ngăn mất có bản tài kê nâng đơn thả nẹ bò tê nẹ ai xê nâng kê đơn thả cực mua tiết chứ mua khám ai xa đó nâng cầm phung ra bởi chân sẽ cao một phiếp hay phung bởi chân sẽ cao một phiếp đối chứ ca thơ hack đòi face page website nó cài tầm bò nó bỏ kê đó cài tầm bò bỏ cơm hôn thả bàn ấy mùi đó có nẹ nơi bò tê nó có kê bàn đăng này hay anh nói mà nó cứ mình toàn tay nà tế hay có mình bật kê non kia vô chợ lòng thả dân bật một vị Facebook rồi có tư này dân cứ dân toàn tư đấy cứ sẽ cảm hiệp dân này đã còn tất cả đôi cái nạp bác sử chết chứ. Anh chân chùm hiên khá bằng to bằng to từ một tiếng nâng cứ ai bà bà đang bàn này tí và chùm hiên nâng cứ dòng khán cứ dân trời ôi mình điện miền mà nụ mà support dân làm bàn tăng rương nơi Campuchia dân làm bàn trả tiền nè sọc rau nè chôn chiếc khám ai nè có dập khán cứ ôi bộ kê nè đầy lên tất chất xả lãnh dư thị thô xả nè hà chiên nè dụ bị sách kì dư vật chôn bộ thay sẽ cảm thêm dư vật chôn là về khi là gồm lòng về môn bọt chân áo nâng cứ bộ kê là sẽ cảm là về khô xả nè cơ bê khô xả nè cứ sẽ cảm mẹn tên tế đó bê là gọi bọt chân áo bộ quạt có hay nâng bộ quạt có sẽ ngăn tới với nhau vì là bà đặc cắm bộ quạt có sẽ ngăn hay dân tới cái gồm lãng dù mình chôn mình đang làm bay chia gồm lãng snow làm bay nôm dỗ nơi đồ bóp lên thì chia theo bàn tay và con mùi hay dân tới cái dù mình chôn cứ ôi dù mọi support dân chẳng hãy bàn dân bằng cao lại chưa video để đặt lời YouTube nâng ôi nè subscribe rồi nè tôi chẳng không nói nâng bàn mơ khơi nơi operation nơi pronoun cá thầm bây bây giờ mình tay cầm chia nè còn mình tay tôi bay chỉ phần năng ở đó cái giờ là nơi tôi bay chia mình sơ miên như một chôn thầm bây chôn mau cái đó còn giờ nơi mình to pro thà ca to số về nâng bàn chôn chay nơi ngày nào mùi sẽ cảm một hiệp. Tăng ơn nâng đại bàn phí bò ní rai rạp rạp vị trí ổ xả lý tăng phẩm mà nâng cư thà sạch đạp tư cư chia sạch cảm phiếp đề quam trô nâng nê ca cầm lăng rô bò cả nạp bạc bạch trắng để phơi ca bạch trắng nâng rọt thà phí bà hay ta miên ta lô khuôn ái nâng miên tùm nẹ tùm nâu dạ ná chì mùi nâng mê đợt nôm cả nạp bạc sân cruz chiết đài rửa tế hay mê đợt nôm cả nạp bạc sân cruz chiết nâng đài bình chia ai phơi sạch cảm phiếp tăng ơn nâng rư dạ ná rư cò nâng chia ở vây đề lô bàn phơi cả lò máu nâng krom lô bàn phơi cả lò máu nâng chia sạch tài chia tất chất chăn tẹ phó chanh đời khuôn ái đời mà miên nà nà bình chia nâng bạc và thầm thở ấy cứ gặp miền Nam mình chia thế đôi nơi tập bon Ả Rập chẳng cứ cà phê Ả Rập Spring cứ bạn được quạt cam mình nơi tập bon Ả Rập nó cứ miền Nam mình chia thế hay nơi bản tây nguyên chỉ trang thế tại cái miền mình chia chôn một ngôm lao to su bên trên mặt tây nằm bay phát đạch tua rồng lông rồng bò phát đạch ca nên hay ca là dương ca là nhung chui support cái nạn phạ cái nạn phạ cứ miền đây thay dương chọn sai slide rồi có thua đập bay tại mình được pin nè tại chia anh độ bạch thiên năng để cứ dương thua đập bay chiến
tăng mua lên đó hay bà tha tôi bà có tia hó bà nè con ban can làm nái con xua tầm lẹ con đại phu tha về đại con là can tới cứ robot chia thành tay và con nó cứ nâng can miến hay ca tầm lẹ con cho mà với nó con xua lại hay ca tầm lẹ con cứ xua chiên ca tầm lẹ để vô rong trời sập ngay rong rồi tòng hay dương mình ประกันนันเนียกาเด้จมพัวอนอนมัสคือประกันนันเนียกานโยบายในทางปะนาเด้ก็ประแต่สําหรับตัวខ្លួនខ្ញុំវិញគឺประกันให้ព្រោះថាខ្ញុំជាជនជាតិខ្មែរមួយរូបដែលមានសិទ្ធិក្នុងរស់នៅក្នុងរបបលទ្ធិវិជាធិបតេយ្យសេរីអាហ្នឹងគឺជាការគ្រប់គ្រងផ្ទាល់ខ្លួនទេក៏ប៉ុន្តែអនอนมัสគឺអត់ជាប់ទៅពាក់ព័ន្ធជាមួយនឹងគណៈបកទេបាទគណៈបកសង្គ្រោះជាតិមិនជាប់ពាក់ព័ន្ធទេណាបាទ មនុស្សភាគច្រើនគឺចង់បានលៀបសការៈចង់បានកិត្តិយសចង់បានតំណែងបនស័ក្តិដើម្បីមុខមាត់នៅក្នុងសង្គមប្រតិបត្តិការរបស់ Anon Anonymous Cambodia របស់លោកនឹងគឺជាសកម្មភាពអនាមិកដែលគ្មាននរណាដឹងអញ្ចឹងទៅថ្ងៃមុខទៅរូបលោកហើយនិងក្រុមលោកនឹងអាចមានការប្រែប្រួលចិត្តខ្លួនឯងដែរទេ នៅពេលណាមួយបើសិនជាគេបានដឹងគេអាចតាក់ទាញទៅលោកផ្ដល់លុយឲ្យលោករាប់លានរាប់សែនដុល្លារតើអាចនឹងលក់ឧត្តមគតិខ្លួនឯងដែរទេបាទរឿងហ្នឹងគឺអត់អាចទេព្រោះជាកំណត់ឲ្យលុយឬក៏កំណត់តំណែងឬក៏ដាក់ចូលដាក់ចូលដោយមន្ត្រីបុគ្គលលួយសពថ្ងៃហ្នឹងគឺអត់អាចដាច់ខាតបើយើងធ្វើអញ្ចឹងគឺមានន័យថា យើងទៅជាគ្រប់គ្រងរបបរបបផ្ដាច់ការនឹងទៅវិញហើយអនាគតទៅក៏មិនមានអីគួរឲ្យដោយរីកចម្រើនធំដុំដែរខ្ញុំដូចជាអស់សំណួរហើយអត់មានអីត្រូវសួរទេពីព្រោះបានសួរអស់ជាង1ម៉ោងកន្លះហើយចំណុចចុងក្រោយតើមានអ្វីចង់បញ្ចេញសម្ដែងប្រាប់ទៅជាពលរដ្ឋខ្មែរតាមរលកវិទ្យុអូស្ត្រាលីនឹងដែរទេបាទបាទខ្ញុំសូម ផ្ដាំចុងក្រោយទៅអ្នកស្ដាប់នៅអូស្ត្រាលីថានៅប្រទេសខ្មែរយើងគឺមិនប្រកាសថាមិនមានអ្នកដែលក្រោកឡើងអ្នកដែលមិនដឹងពីអំពើដែលរដ្ឋាភិបាលនឹងរដ្ឋាភិបាលបានធ្វើក្រិតកម្មដែលរដ្ឋាភិបាលបានធ្វើទេក៏ប៉ុន្តែពួកគាត់ភាគច្រើនគឺភ័យខ្លាចដោយសារថារដ្ឋាភិបាលបានគម្រាម មានបញ្ចេញកម្លាំងគម្រាមអីចឹងក៏មិនតែបើយើងបានដូចខ្ញុំបានមើលរឿង V for Vendetta ហ្នឹងគឺធ្វើឲ្យយើងហ្នឹងគឺមានកំណត់មានកំណត់ដែលថាបដិវត្តន៍បែបអហិង្សាតាមបែបរបបជាធិបតេយ្យហ្នឹងគឺមានចិត្តហើយមានទឹកចិត្តហើយក្រោកឡើងដូចគេដូចឯងចឹងហើយតារាណាដល់ពេលដែលយើង ការពិតរបស់រដ្ឋាភិបាលសពថ្ងៃហ្នឹងព្រោះរដ្ឋាភិបាលសពថ្ងៃហ្នឹងគឺមិនត្រឹមតែព្យាយាមលាក់បំបាំងការពិតពីប្រជាពលរដ្ឋខ្មែរទេលាក់បំបាំងការពិតដល់ស្ថាប័នអន្តរជាតិដូចជា UN ដូចជាអីទៀតថាពួកគាត់នឹងត្រឹមត្រូវគោរពសិទ្ធិមនុស្សអីចឹងបាទហើយបើយើងមិនជួយខ្លួនឯងទេតើមានអ្នកណាជួយតើតែយើងជួយខ្លួនឯងសិនទើបអាចប្រទេសយើងអាចផ្លាស់ប្ដូរនិងឈាន ទៅរកកសម័យជឿនដូចគេឯងបាទសូមអរគុណបាទអញ្ចឹងអរគុណច្រើនមែនទែនណាបានឆ្លៀតពេលវេលាមានតម្លៃផ្ដល់បទសម្ភាសឲ្យវិជូសាលីនោះបាទបាទអរគុណបាទអញ្ចឹងជម្រាបលាសុខសប្បាយបាទប្រិមមអ្នកស្ដាប់ទាំងអស់ជីទីមេត្រីអំបញ្ញមិញនេះប្រិមមទៅបានស្ដាប់បទសម្ភាសចុងក្រោយជាមួយនឹង Black Cyber ដែលជារហស្សនាមដែលក្រុមអនាមិកនេះបានដែលបុគ្គលនៃក្រុមអនាមិកនេះបានហៅខ្លួនឯងថា Black Cyber ហើយក្រុមនេះគឺជាតំណាងឲ្យក្រុមវាយលុកប្រព័ន្ធអ៊ីនធឺណិត Anonymous Cambodia បាទហើយសង្ឃឹមថាប្រិយមិត្តបានយល់ច្រើនអំពីពិភពក្រុមអ្នកវាយលុកអ៊ីនធឺណិតនៅប្រទេសកម្ពុជានិងបញ្ហានានាទាក់ទងទៅនឹងវិស័យព័ត៌មានវិទ្យាទូរគមនាគមន៍និងអ៊ីនធឺណិតដែលកំពុងតែដើររីកចម្រើនលូតលាស់ទៅមុខជាលំដាប់នឹងបាទ ចាំលោកនាងកញ្ញាវិទ្យុអូស្ត្រាលីតែងតែស្វាគមន៍មតិយោបល់កែលម្អនិងគំនិតប្លែកៗទាំងពួងទាក់ទងនឹងកម្មវិធីផ្សាយមិនថាជាប្រធានបទឬបែបបទនៃការរៀបចំកម្មវិធីឡើយលោកអ្នកអាចផ្ដល់យោបល់ទាំងនេះមកយើងខ្ញុំតាមរយៈវិធីច្រើនយ៉ាងគឺ Facebook Radio Australia ខ្មែរ ឬ email khmer@radioaustralia.net.au ឬ SMS តាមរយៈលេខ +61 427
7272 7272. បាទលោកលោកស្រីនិងប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទនៅពេលនេះកម្មវិធីផ្សាយរបស់យើងបានឈានចូលដល់ទីបញ្ចប់តែត្រឹមនេះហើយសម្រាប់ពេលនេះខ្ញុំបាទឃុនអាឡិចរួមទាំងសហការី